សួស្តីបាទតបតួម្ដងទៀតបាទបាត់មុនច្រៀងរីខុសពីនឹងដល់សងសាចង់ចង់យំគ្រាមួយដែលមានរូបមមនៅក្បែរទុងអូនជាស្រីលេងសាញមិនថែបណ្ដោយឲ្យអូនដល់ស្នេហ៍ចេញពីបងតាមចិនវិលលីចិនតែកន្លងហត់ទៅបងបានបែកគ្នាពីពើរៀងខ្លួនបងក៏ទៅមានអ្នកថ្មីមុនស្ងួនចៃដនថ្ងៃនេះជួបអូនរៀបរាប់ទាំងទឹកភ្នែកថាប៉ុន្មានឆ្នាំនេះអូននៅតែចាំបងទួងអូនផងប៉ុនដងក៏អូននៅស្នេហ៍រៀមរាអូនថាប៉ុន្មានឆ្នាំនេះអូនមិនមាននាងណានាងក្បែរអូនមានតែភៀមអឯកាកុំដរជីវាចាំមកឯនួយមិនព្រមស្អប់បងប្រលឹងហើយដោយអូនស្រង់ទឹកភ្នែកយ៉ាងនឹងបើមិនបានជួបមាសមេពេលនឹងបងរត់តែនៅមិនដឹងថាអូននៅតែស្មងប៉ុន្មានឆ្នាំនេះអូននៅតែចាំបងទុំបងខំពន់ដងក៏អូននៅស្នេហ៍រីមរាអូនថាប៉ុន្មានឆ្នាំនេះអូនមិនមានអ្នកណាអ្នកក្បែរអូនមានតែភៀបឯកាកុំដោះជីវាចាំអូនថាប៉ុន្មានឆ្នាំនេះអូននៅតែចាំបងទួងបងខំពន់ដងក៏អូននៅស្នេហ៍រៀមរាអូនថាប៉ុន្មានឆ្នាំនេះអូនមិនមាននាងណានាងក្បែរអូនមានតែភៀមឯកាកុំដោះជីវាចាំចាំបងអ
សូមជូនបាទសូមរីករាយជាថ្មីបាទសម្រាប់បងប្អូនដែលចូលចិត្តបាទសូមទូនដែលកំពុងពេញនិយមបាទបាទខុសគងសូមមេត្តាអភ័យទោសពីខ្ញុំបាទណតារាបាទសូមជូនពរសំណាងល្អ